ផ្ទះអតីតយោធិនពីការជើងម្ខាងត្រូវបានខ្ចូលកន្ត្រាក់លេបផ្ទះចូលប្រឡាយទាំងស្រុងកំពុងដង្ហៅរោគថ្នាក់ដឹកនាំជួយក៏ដូចសប្បុរសជនមេត្តាជួយផ្ដល់បរិក្ខារខ្លះៗដើម្បីជាជំរកស្នាក់នៅផ្ទះមួយខ្នងដែលគេស្គាល់ច្បាស់ថាជាផ្ទះរបស់អតីតយោធិនពីការជើងម្ខាងត្រូវបានខ្ចូលកន្ត្រាក់គួចខ្ទាតជាង5ម៉ែត្រចូលទៅក្នុងប្រឡាយបណ្ដាលឲ្យរងការខូចខាតទាំងស្រុងកាលពីរំលងអត្រាឈានចូលថ្ងៃទី27ខែកញ្ញាឆ្នាំ2024នៅចំណុចភូមិចន្លោះឃុំកគីស្រុកកៀនស្វាយខេត្តកណ្ដាលម្ចាស់ផ្ទះមានឈ្មោះទូចអាយុជាង60ឆ្នាំជាយោធិនពីការជើងស្ដាំម្ខាងដោយសារតែសង្គ្រាមនិងប្រពន្ធមានឈ្មោះដូអាយុជាង50ឆ្នាំហើយផ្ទះដែលខ្ចូលកន្ត្រាក់គួចចូលក្នុងប្រឡាយនោះធ្វើអំពីឈើប្រក់សង្កសីជញ្ជាំងសង្កសីមានទទឹង4ម៉ែត្របណ្ដោយ5ម៉ែត្ររងការខូចខាតទាំងស្រុងបាត់បង់សម្ភារៈនិងរបស់របរមួយចំនួនផងដែរក៏សូមសំណូមពរដល់សប្បុរសជននិងថ្នាក់ដឹកនាំអភិបាលស្រុកអភិបាលខេត្តកាកបាទក្រហមប្រធានអតីតយុទ្ធជននិងជាពិសេសសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមេត្តាជួយក្រុមគូសាគាត់ដែលជាយោធិនពិការពីព្រោះគាត់មិនមានលទ្ធភាពសាងសង់ផ្ទះបានរស់នៅនោះទេជីវភាពទីទាល់ក្រលោកទូចជាយោធិនពិការសង្ឃឹមថាសប្បុរសជនទាំងអស់ក្នុងនិងក្រៅប្រទេសជាពិសេសថ្នាក់ដឹកនាំនឹងជួយរូបគាត់និងគ្រួសារបានជំរករស់នៅសំរុំផងទៀនសូមបញ្ជាក់ផងដែរថាករណីខាងលើនេះដែរមានអធិការដ្ឋាននគរបាលស្រុកកៀនស្វាយដែលដឹកនាំដោយលោកព្រំសំណាងអធិការនគរបាលស្រុកកៀនស្វាយនាំយកអំណោយសង្គ្រោះបឋមមានគ្រឿងឧបភោគបរិភោគនិងសម្ភារៈមួយចំនួនហើយក៏មានអាជ្ញាធរភូមិឃុំនិងប្រសង់នៅក្នុងឃុំកគីបានជួយឧបត្ថម្ភមួយចំនួនដើម្បីដោះស្រាយបញ្ហាខ្វះខាតបន្តិចបន្តួចផងដែរដោយសារមានការយកចិត្តទុកដាក់ពីថ្នាក់ដឹកនាំរាល់ទុកកង្វល់របស់ប្រជាពលរដ្ឋដែលរស់នៅក្នុងភូមិឃុំកគីស្រុកកៀនស្វាយនេះជួបការលំបាកឬមានទុកធុរៈនោះលោកអធិការនគរបាលស្រុកជាពិសេសលោកព្រំសំណាងអធិការនគរបាលស្រុកតែងតែចុះទៅជួយអន្តរាគមន៍ទាន់ពេលវេលាជាក់ស្ដែងដោយករណីខ្ចូលកន្ត្រាក់ផ្ទះយោធិនពីការជើងខ្ញុំបាទកែវរដ្ឋាទូទោះអនឡាញធីនអឹមដំបូងគេនៅកម្ពុជារាយការណ៍ពិសេសចេញពីភូមិចន្លោះឃុំកគីស្រុកកៀនស្វាយ Today ISP get connected